តោះអ្នកនរយើងចាប់ផ្ដើមវីដេអូយើងតទៀតថ្ងៃនេះយើងតពីម្សិលថ្ងៃនេះយើងមកថែមអាសត្វអាសត្វឆ្នែងពី3កលៈសត្វកោះឥឡូវយើងមកធ្វើព្រួញពឹសឥឡូវយើងអាប់ព្រួញពឹសសិនមកអាប់ព្រួញពឹសយើងត្រូវការអានេះអាទឹកស្អីគេខៀវខៀវនេះយើងអាប់ក្រាស់អាហ្នឹងមកអាហ្នឹងវាត្រូវការសាច់ស្អុយនិងអាបារីខ្មៅត្រូវការតែពីរហ្នឹងហើយយើងក្រាស់វាមកហើយយើងទៅក្រាស់អាព្រួញធម្មតាផងយកវាមកលាបពណ៌លាបពណ៌ឲ្យលាបពឹសយើងក្រាស់ព្រួញធម្មតាមកក្រាស់ហ្នឹងហើយបានយើងអាចក្រាស់ព្រួញពឹសបានឥឡូវយើងទៅកាប់ឈើធ្វើក្របព្រួញសិនត្រូវការឈើហើយនឹងថ្លើមថ្មហើយនឹងហ្នឹងថ្លើមថ្មឈើហើយនឹង fiber ឲ្យដឹងទៀតផងយើងត្រូវការកាប់មកធ្វើតែ4 10គ្រាប់ហ្នឹងគ្រប់ហើយឥឡូវយើងមើលមកគ្រប់ណាបាយតែបានខ្លះបាន23ដើមអង្ក្រាស់វិញមានអីក្របព្រួញក្រាស់លឿនដើរយកដើរយកលឿនលើតពេញហើយខ្ញុំជ្រាបធ្វើវីដេអូដែរទេអ្នកនរខ្ញុំឆ្លាញ់ចូលចិត្តភ្លេចជួយ Subscribe ផងជ្រាបធ្វើវីដេអូឡើងម៉ោងមិន10ហើយនៅធ្វើជ្រាបធ្វើវីដេអូទៀតអត់តបានដេកថែមម៉ោង9តាន់បានដេកទេឆ្លៀតខំធ្វើដែរតែដូចអត់សូវមានអ្នកមើលសោះតែយ៉ាងណាក៏អត់បាក់ទឹកចិត្តដែរយូរយូរទៅគង់តែមានអ្នកមើលចេះធ្វើធ្វើទៅឥឡូវយើងធ្វើបានយើងក្រាស់ព្រួញថែមយើងបានអានេះឥឡូវយើងអាប់មកក្រាស់បាន10ជាងដើមពិបាកបំផុតគឺសាច់ស្អុយមកថាបាក់ផ្លែបារីស្រួលណាស់ឥឡូវយើងរៀបចំគ្រប់អស់ហើយហើយចង់ slow តិចឡើយហ្នឹងរៀបចំគ្រប់ហើយយើងនឹងទៅថែមហ្មងទៅមុនមកថាចង់ថែម Raptor តែពេលរក Raptor អត់ឃើញថែមអាសត្វហ្នឹងហ្មងទៅអូ Raptor Raptor អត់មានដល់ពេលអត់រកឃើញដល់ពេលត្រូវការអត់ឃើញអត់ដឹងទៅណាពេលធ្វើការ2 3 Raptor នេះយើងដើរទៅមុខទៀតទៅថែមនោះអាសត្វមួយឃើញមុនវានៅជាប់ហ្នឹងអត់ដឹងវាជាប់គាំងអីគេណាហ្នឹងយើងទៅថែមហ្នឹងមកទៅពណ៌លុយទៅពណ៌ក្រហមនេះហ្នឹងវាជាប់គាំងលើដើមឈើឥឡូវយើងថែមទៅមកតើវានៅជាប់គាំងវាណារួចយើងបាញ់វាបាញ់យជាប់គាំងវីដេអូថ្ងៃហ្នឹងយើងខ្លីដែរទេតែ10អូតែ8នាទីជាង9នាទីដល់រកកន្លែងគួរសមហ្នឹងឈ្មោះហ្នឹងហក់ឡើងរួចតែតាមពិតសត្វជាប់គាំងតែអត់ទុកចិត្តហ្នឹងមកពេលហក់ពីដល់ហក់អត់រួចជិលហក់ជិលអីទៅបាញ់យកហ្មងទៅហក់ពីដល់តែហក់ឡើងរួចតោងព្រួយបាញ់ហ្នឹងទៅចេះនៅសំតប៉ែលោតយូរបាញ់ខុសទៀតហ្នឹងបាញ់ឆ្ងាយពីបែបត្រូវយឺតអស់ឡើងមួយដៃតែបែបត្រូវ ជីលេងញ័រក្បាលបាក់ត្រូវខាតក្រក់មកណខ្ញុំលើហ្នឹងបាញ់បានហើយថា10គ្រាប់10គ្រាប់អត់ស្លាប់ទេខ្លាំងណាស់ឈាមតែ600សោះហ្នឹងលវ9សោះហ្នឹងតែអត់ស្លាប់ត្រូវច្រើនគ្រាប់ដែរតែអត់ស្លាប់សត្វហ្នឹងតាន់ណាស់ហ្នឹងមិញថែមបថយឋានដែរបាញ់អស់ហើយចិត្ត10គ្រាប់អត់ឡប់ឡប់យកដបងវាយថែមវាយដល់បាក់ដបងមិនស្លាប់ហើយខ្ញុំបាញ់ច្រើនដងតែវាអត់ស្លាប់ដូចជាត្រូវខ្លះខុសខ្លះហើយអត់ហ៊ានទីចិត្តថ្លៃវាកោះអត់ប៉ើងជើងឃើញតែវាចិត្តហ្នឹងមុខវាហ្នឹងបែរតែមុខវាកោះអត់ប៉ើងជើងមានគ្នាទៅមានគ្នាវាដឹងរត់ពេញនឹងបានថែមតែអត់មានគ្នាតែអ្នកឯងមានជាប់គ្នាទៅពេលថែមបានលែងជាប់ដល់តាមនេះរត់អត់ទៅបងដាក់មកទៅមកគ្រាប់គ្រាប់អត់តស្លាប់ទេខ្លាំងទៅបងវាយថែមវាយពីកោះទៀតចិត្តអត់ជាវាយបាក់ស្លាប់នេះវិញ9ឈាមតែ300ឈាមស្លាប់ស្លាប់ខ្ញុំដាក់ផ្លែផ្លែគេនឹងនេះហើយនឹងផ្លែបារីតែបើសិនជាបងប្អូនយើងថែមសត្វនឹងដាក់ផ្លែនេះឆាប់បានតែផ្លែបារីផ្លែគេនេះបារីពណ៌ពណ៌លឿងអឺពណ៌គេហៅវាផ្លែខុតផ្លែផ្លែដាក់ទៅបានឆាប់ឡើងឆាប់បានឆាប់មកពេញដាក់នឹងផ្លែឡើងចិត្តពាក់ដែរវាចូលចិត្តផ្លែនឹងជាងសត្វហ្នឹងសួរខ្លួនទៅខ្ញុំយើងដោះខ្សែនិយាយច្អកច្អកតែនេះឃើញជាចូលសលេងដែរអើយវាទេអ្នកនេះមកដល់មកតែទ្រាំចិត្តបានហើយចិត្តពេញថែមនឹងយប់នេះថែមនឹងយប់ពីរដងដល់ពេលយប់ទៅងឹតថតស្អីស្បាបានខ្ញុំចេះដាក់ឈ្មោះចុចដល់ខោមខ្ញុំទៅមកដល់តាមមកកូនហើយវីដេអូយើងអត់មានច្រើនទេមានតែប៉ុណ្្នឹងទេបាយបាយអ្នកគ្នាសុខសប្បាយទាំងអស់គ្នា។